កណ្ដាប់ដៃគ្មានមេត្តាអ្នកប្រហារគ្មានប្រណីមកដល់ទៀតហើយជួបជាមួយកំពូលអ្នកប្រដាល់កម្រិតពិភពលោកផ្សាយបន្តផ្ទាល់តាមកញ្ចក់ទូរទស្សន៍ CTN